ึมไงนั่งอ่ะบ้านสะอาดฮ่าฮิฮิฮิสาโกราพองเอ้ยบะจัดอมนสรกเนาะตึมทัวจัดทำไมสะอ้อฮะไอ้ของพญามสันตะเจ้าเอ้ยเลยยอมสันตะเจ้าตะเดชเอาไอ้เตมอกแม่หามสันตะเจ้าไอ้อดตะเจ้าซอจังอ่ะไปเธอมั้ยอีหยังได้เอาบ่กูดจรุกไอ้หวานจังไอ้ทํามนุษย์យើងពិបាកដែរដូចខ្លះមានប៉ុន្តែមិនចេះទេភ្លើប៉ុន្តែគេប៉ិនរោស៊ីចឹងបានសភាសិតគាត់ថាត្រូវហើយចេះមកពីរៀនមានមកពីរោគនឹងត្រូវប៉ុន្តែមានសភាសិតខ្លះវាប្រហែលគ្នាពិបាកនឹងចាប់អារម្មណ៍មែនទែនហ្មងវាពិបាកពភាកអាចនឹងច្រឡំដូចជាពាកមរណភាពអាហ្នឹងងាប់មរណភាពភាពថ្លៃថ្នូរល្អប្រសើរឯទៀតដូចជាកិត្តិយសអាហ្នឹងវាថាមានមុខមានមាត់ថ្លៃថ្នូរល្អអស្ចារទូរយសចង្រៃតៃហោងណ៎ហ្នឹងពាក្យផែគ្នាដូចជាឧត្តមគតិអាហ្នឹងគេថាអ្នកចេះអ្នកដឹងអ្នករៀនអ្នកសូនអ្នកប៉កែដល់ពេលលប់សតិអាហ្នឹងឈួតនេះមែនណាទាំងចាស់បុរាណគាត់រោគរោគផ្លេចមែនក៏ប៉ុន្តែគាត់មិនតន់ថាអ្វីឲ្យចៃឲ្យស្លាស់ដាច់ពីគ្នាដូចជាពាកបលិសលិសស្រាចរនឹងធ្វើស្រាចរតាមផ្លូវមិនដែលឃើញលិសស្រាចរធ្វើលើដបូលផ្ទះគេទេដូចថាបលិសជាន់ខ្ពស់មិនបលិសសាក់ធំទេបលិសធ្វើការនៅជាន់ទី7ទី8នឹងលិសជាន់ខ្ពស់ហើយយាថាលេងទៅដល់ខុសទៅអូននេះម្យ៉ាងដែរចែអាលេង Facebook នឹងបានឆាតទៅឆាតឡើងស្គាល់បានសង្សាមួយអត់ដែរចែលេងទេហើយចែលេងដបងគេដាក់ពួកឯងវាយ Facebook ខ្ញុំមកខ្ញុំកូនឆ្មាតូចឯងអត់ទៅចេះអង់គ្លេសដាក់កូនឆ្មាតូចចេញមកសិតឆ្មាត្រូវតែឆ្មាហើយដូចរងឯងហ្នឹងដូចជាអ្នកកប្លែកដូចជាប៊ូមអីហ្នឹងទៅច្រឡំវាយប៊ូមមកហើយសិតតែក្បាលមេក្រូវហើយក្របបែកហើយយើងច្រឡំវាយចាំមកជួលបងតាក់ស៊ីដាក់តាក់ស៊ីមកសិតឡានក្រុងភ្នំពេញប៉ៃប៉ែតឯណាអាហ្នឹងវាចឹងណាបងប្អូនគាត់ថាអីមានសង្សារមើលតែសង្សារដូចគ្មានស្អាតជាងប្រពន្ធប្រមាណទេមិនបានមកជិតប្រពន្ធឯងផងគាត់ថាដូចមិនមកអារបស់លួចលាក់ប្រពន្ធមួយម៉ាត់មកកោដូចឆ្ងាញ់ហ្មងអាឡូវប្រមាណថ្ងៃនេះតែស្អែកកន្សែងនេះប៉ាហ្នឹងគាត់ទៅប្រិទ្ធជំងឺនៅអូស្ត្រាលីបងរកំណត់ថាដឹងអាម៉េចទៅបាននៅផ្ទះអូយប្រពន្ធសំឡាញ់អើយឯងណោយហេមិញហ្នឹងឯងតែធ្វើខ្លួនយ៉ាងណាខ្ញុំហៀទឹកមាត់ងប់ហើយនេះអូយហើយខ្ញុំធ្វើខ្លួនធម្មតាអីចាស់ឲ្យដល់ពេលប្រពន្ធឡើងខ្ចីញញហើយឡើងសាច់ខ្ចីញញទៅទៀតឯងហើយដូចទុំឃើញមិញមិញនេះមនុស្សរត់នៅមួយគ្រាពួន5ឆ្នាំហ្នឹងឯងកាត់បន្ថយការធ្វើខ្លួនទៅឯងហើយត្រៀវណាខ្ញុំចិត្តស្រីវិញគេស្រីតើឯងទៅណាឆ្ងាយឆ្ងាយខ្លាច់របោទីមាត់ណាដាច់មាត់ដាច់មាត់ពីខ្ញុំទៅមានគេគ្មានតែសំខាន់ចិត្តខ្ញុំនៅតែបឯងណាអូយស្អីទេម៉ែអូននេះមកចុះស្វីតតិចអត់បាននេះចឹងចុកជើងតែអីហ្នឹងអត់អីទេអត់ចុកទេអូយឯងហើយប្តីប្រពន្ធមែនតែថាគូព្រេងយើងណាចាគូព្រេងតាមពិតមានមនុស្សអាក្រក់ក្រក់ស្លាញ់ខ្ញុំច្រើនណាខ្ញុំមិនយកទេតាមខ្លួនឯងឯងស្អាតជាងខ្ញុំចុះឯងឆ្លាតដែរនឹងតែក្រៃឯងយកឯងឥឡូវរឿងប៉ាគាត់ទៅប្រិទ្ធជំងឺនៅអូស្ត្រាលីនេះខ្ញុំជាអ្នកជួនគាត់ទៅឯងនៅផ្ទះចុះអូយឯងហើយកុំទៅឯងស្រីឲ្យទៅមួយប៉ាចឹងអត់កើតទេទៅបងទៅវិញបងចេះរ៉ាប់រងកាងឯងមនុស្សប្រុសអាហ្នឹងអត់ឲ្យនៅផ្ទះទៅហើយឲ្យបងឯងទៅទៅធ្វើអីបងឯងនៅមើលផ្ទះទៅផ្ទះប្រពន្ធណាណីហើយបានទេអូនអត់អីទេខ្ញុំចាំទេខ្ញុំចេះភាសាអញ្ចឹងខ្ញុំទៅនិយាយទៅអត់អីទេគេគ្រាន់ស្ដាប់បានបើបងឯងអត់ចេះស្អីផងបងឯងទៅនិយាយគេមិនស្ដាប់បានអញ្ចឹងចឹងចេះបានតែបីដងប្តីបីប្រពន្ធអត់បានទេអូយមិនស្អីទេបាយតាមអាទិត្យណាខ្ញុំទៅតាមអាទិត្យបងឯងនៅផ្ទះទៅណាព្រះហើយបាយប្រពន្ធមកអាទិត្យឯងចោលខ្ញុំងាប់ហើយនឹងប្រពន្ធងាប់ហើយកុំទៅឲ្យប្តីទៅវិញប្តីកាងារប្តីអាចធ្វើបានណាអូនឯងនៅផ្ទះណាទៅបងទៅវិញទុកឲ្យខ្ញុំជាអ្នកជូនប៉ាទៅតែបងឯងការងារច្រើនណាស់រាល់ថ្ងៃបងឯងការងារច្រើនណាស់ខ្ញុំដឹងរាល់ថ្ងៃហ្នឹងបងឯងរវល់រាល់ថ្ងៃបងចិត្តតែខ្ញុំចង់ឲ្យបងទៅនៅផ្ទះឲ្យបងងាប់តម្រង់ទៅបងនឹងប្រពន្ធងាប់ហើយ
hoi nâng ấy tới nhâm tới tầm mà tết nâng men tới du nắm mày tới nơi nâng ná nhâm non pa tới bên nơi chừng ư ta anh ơi nâng mà tham bộ phun lo men là càng nghe cái ai không ai rập đầu tầng o ở đây nó chăm đào sưu ở phía chăng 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 thà lệ yêu luôn hả anh nâng lệ yêu luôn ấy tới nhâm tới à lấy cho pa tới nà pa pa còn nơi không ngó ơi anh cầm tới du quay lên nơi tới nhâm tới tầm mà tết đi nhâm tới tầm mà tết đi anh ok cậu nè cha ba ba sợ khâu cái nơi chăm à con chá sợ khâu cái chăm sợ khâu mấy ba si khâu si khâu ấy à ra về rốt ba lấy chun đi bổn nhom phong ba ơi lấy kia tao âm tư chun ba anh tư australia nó nhom cho anh tư thế nó bổn ôi à lấy nó mẹ chết tha bị nát chun ba tư nè nhom chỉ đã chun ba anh tư ba anh cần mơ con á miền ca nghe tràn hai tia dương thông tiền trong bị nát cái nó mơ tia trong bị nát cái nó thưa cá miền tây con năng ấy trâu à con anh nở mơ tia chụp một lục ấy nè bà ơi bà phụ nhung sàn á từ sọc kê ông này bong khai ông này từ sàn kê kê nó miết thông thông đâu này bong mũi sàn kê pì nó không sàn lăn tiếp cồn đi vậy nè từ mùi pa hay ọt ấy đây nè cồn chẳng phải anh từ bên trong ngư tha đăng chia sọc tóc bánh nhập vào bên ta nam mà bà nhát tới là sạc lô cái chạm khởi á cha pa cha ở đây pa anh cầm tay cho vào đây nè ôn nu mày đau thì anh anh nực một phút ngơ bay cho mày tay luôn tay tay nhom mày tay du nó nhom tay tao mạt tật đó đại bay một phút tay tăng cha mau ai một phút tay ngơ bay nực phút ngơ bay ôi anh là tên này anh này ôi nhom nhì mà một phút ra anh chơi anh cho mưa anh ta tay du phải ngập bao anh cho mưa đấy anh cũng tên anh ngó tao nhầm tay tao mạt tật anh đừng chọc vào đây nữa ơn ớt đấy nhầm tay tao mạt tật thì nhầm màu với nghe này đây đi bê đông xe mò chăm bà bôn là hôn nâng ngay nhầm cậu bê đông xe mò này đây tao chui đi chăm ai văn nữa ơn ớt ấy thế anh tao môn tay nhầm này nghe thế này chẳng bà bôn đi chăm ai văn ai bè thế nè tao môn cha ôi dì bị tha xà lanh nó xà lanh tê cái hay chăng dây mà mặt thật chê ba mình toàn đăng rương kê cho ba hát cùng chết tao mò bà khôi kì bye bye ทะเลเพลียงโกลอนกระแดงกระแดงใดปรังไอ้ไสรมะเนี่ยเองไอ้กากึดปีประปุนรถรอกสงสารมันดังថ្ងៃหน้าใบกาใบกวาลตักเอ้ยตะโคบ่งดาวดาวเคยสรับเคยญาติจิคลองบ่งเคยเกกําปงตะไสรโห cầm bật y nô của bông xài riêng ôn cầm dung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  ôn sờ nó à chơm ca nơ bị tôi mục vía lang sư rút đôi chia con xoa ấy lời cầm lọc rụp riêng sẵn hà tại tôi giang na nơi chanh bẹ mi ôn ai ơi ôn công chưa vía bê anh lơ lơ đây cậu mi chưa bong vinh nà ôn anh đang sập ôn na sập ôn na con bớt sân bớt đạ mà sập ôn đặc mọt đi tức ơi tức hồ hồ mình chơi hot ba à chơi sập ôn cũng chưa ấy việc đau ta sập ôn tơ cướp tài sợi mình đôi bong ấy sập mùi nồng mùi chia chia mình đưa pro cướp rúp atma tu bổ phun sát chẳng na có cung miền sậy chờ rắc bỏ rách chọn phai chọn tham ấy xôm ao sậy sậy vô chật vào đây phong chưa biết từ chưa biết từ toàn biết ru ý bảo gì đó chơi đây tam phơi ai xem anh đã thấy từ mưa mình chặt lấy cái chặt của chọ sao kệ đào về chưa đây người anh ơi anh tuân một tuân con sân tha bi bi mà nào lấy của phần anh từ
អូស្ត្រាលីណោះឥឡូវផុលនេះយើនេះអត់ឆ្ងាញ់យើងខូចរាល់ថ្ងៃមែនទេអញមួយឆ្នាំនេះប្រហែលចង់មួយឆ្នាំអត់ឯងដូចចិត្តពុនណាប្រាប់ឯងហីដល់ដល់លេងក្រៅរហូតចុះសារទៅប្រពន្ធប្រដឹកទឹកនោមមានកោចង់ភ័យឥឡូវទេអីពុនជួយតែឯងមិនចាំឆ្កែអត់ចុះជីឲ្យដាក់ពុនអាចដល់មួយឆ្កែមែនអានឹងដៀលតាវូចវាអាយអាក្មេងឆ្លើយហើយរឿងឆ្លើយណាឆ្លើយអញ្ញាណាគេអាបែបនេះអូនអូនណាអូនអូនណាអូនអូនទៅចាំបងនៅហាងមុនណាអូនណាអូនអូនណាអូនអញ្ចេះលេងអញ្ចេះលេងអានឹងហាងឡូវឥឡូវក៏មានអាកម្មទីតែគេស្អីគេឡាយផ្ទាល់មើលឃើញរូមហ្នឹងអញវេទនារស់នៅអញប្របាក់ណាលុចលាក់បានទេប្រពន្ធតាមតនស្អិតហ្មងតែអញអាវិតអាវិតអូឡាយគេហ្នឹងអីអាហ្នឹងឯងងក់ប៉ះប្រពន្ធតាមតនងក់អាហ្នឹងតែយើងអត់ឆ្លាតអញ្ចឹងឯងទៅប្រើទូរស័ព្ទអាទៅនៅអីប្រើទូរស័ព្ទអន់អន់ណាពុនមានតែមកអីពេលលើអើឯងជួយឲ្យចង់ផ្លាស់ប្ដូរក៏វាយឺតប្ដីពុនឲ្យទៅធូកញ៉ៃអញ្ចឹងឯងប្រើចិត្តពឹងឯងស្រីមិនបានតែអត់ទេតែឥឡូវស្រីហ៎ឡាញ់ទៅអាកន្លែងនេះឯងតាក់តងពួកនឹងមកទៅអើស្ងាត់ណាស់ឡាញ់ស្ងាត់ដែរតោះមិនខ្ញុំសឹកបែកកាតើហ៎ហ៎តោះទៅអឺនេះអញមានណាអញនឹងអញមានណាអញមានណាអញមានដែរអញមានដែរមានអីរដូវដល់ហើយក្មួយឲ្យក្មួយចៅឲ្យចៅចូលបន់ចូលទៀនដាក់អូបន់ខែភាសាខែអីនឹងណាចៅអើយអីតំតិចមកពីប្រទេសក្រៅចេះចេះច្រើនណាស់ទៅមើលយើងហ៎ហត់ណាស់នេះតប់ឈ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 ប់មែនហេតែអញទៅយ៉ាប់អាទីងមុខយ៉ាប់ជាងអញទៀតឃើញអាប៊ូមគ្នាប្រឹងអញ្ចឹងទៅងាប់ទៅណាត់ណាអីយើណែចៅមានបានអារម្មណ៍អីចូលប៉ុនចូលទៀតអីខ្លះទេបានតាចូលចូលចុះមកផ្សេងប៉ុនទៅរេយកបានយកលុយមក4000ឯងបាច់មុខអត់ទេអត់ទេមើលក្នុងនេះផងឲ្យមានក្រាស់1000អីទេចុះ4000តាអូនេះមើលចេះចេះសតេចេះចេះចេះអីចេះចេះអីណាអត់មានចេះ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 តាតែឯងមករៀបបច្ច័យក៏មករៀបបច្ច័យគេតាមសធាគេអស់មកអីមកចេះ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 អរគុណតាមសធាអីប៉ុន្តែចូលប៉ុននឹងមិនចង់បានពោចង់ឲ្យអូននឹងជឿសាក់មកអីចេះណាប្រសាក់អីមកអែមជ្រៀងឡៅតិចមកឲ្យជ្រៀងមកបើខ្សឹបអញក្រោយឆាតណាបាច់ជ្រៀងអត់លេងតែជ្រៀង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 ខ្លាច់ត្រត់បានលេងគេអត់ឲ្យលុយអរេបងសុំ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 ទៅមុនជ្រៀងសុំប្រកមកអូនអារត់ទៅមកពីជុំមកមកទៀតណ៎ណ៎សុំសុំមើលទីមើលទៅទៅទៅអត់មកណ៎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 ឃើញហ៎ឃើញហ៎មិនសើចទៀតអីឃើញហ៎ឃើញហ៎ជ្រៀងនៅជាបាននៅងាប់ទៅអណិតណាហ្នឹងដល់ជ្រៀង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 អញជ្រៀងខ្ទូពោះទេណាជូតមកជ័យនៅផ្ទះអូយដាប់ណាកូននឹងវប្បធររលត់ណែអូនណាអើយជាតិយើងនឹងរលាយអីតាគេថតក្រោយទៅតែខ្ជូតវិញមកវប្បធរអពន្ធរាយចុះជើងនៅតុងអើយបើអាជាតិយើងនឹងអើយឆានឆានមិនដឹងមិនដឹងបាទព្រោះអរគុណអ៊ំអេតែលេសាយប្រយ័ត្នទៅទៅទៅតើតើអ៊ំឲ្យតាមលីអ៊ំបាទសុំឲ្យសំណាងល្អបាទបាទអូអត់សាសេមកមានជោគមានជ័យមិនមែនទៅតាមធូកអូនអរគុណអ៊ំអរគុណបាទបាទតើតើតើយកឯងមកមកទៅទៅនៅនៅអាញ់ធ្វើហត់ហើយមកអាចារ្យនេះចាំគេទៅមកទៅមើលយាយរងអាចារ្យអាញ់ធ្វើអាមកសាយហត់ណាហត់ហត់ពងលើឈាមហ៎យើងរកលុយបានភ្លើចភ្លុះអីបាទគេដឹងមកជំងឺមកផឹកមកអូនអៀនសំទោសលោកកុំសៅនេះពេកគាត់ទៅមកថ្មីអៀនអីអូមកថ្មីនេះអញ្ចឹងអានេះទៅប៉ាន់ហ្មងអាមីទៅប៉ាត់មានសិលីសាមកទៀតអើយអាអាប្រូលមកថ្មីនេះអញលឺគ្រប់តរូងអាមីអត់ទោសបងមិញដូចឃើញដៃមកចាហៀងទេខាងនេះមកខ្ញុំខ្ចីពូអញថតឲ្យតិចអត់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 ថតថតបាទកុំថតកុំថតទៅថតថតគាត់អេអញថាំលីសាមួយសិនណែយកបញ្ចូលថ្មបាទបាទ
មកចូលផឹកមើលហេអាយអញមើលមុខលីសាអញហ្នឹងចុះអាយស្មានបានមើលមុខលីសាអញហ្នឹងមានអីក្រន់តាក្រន់ជើងយាយអីអំតាអង្គុយសិនទៅបងក្រន់ជើងយាយអញឲ្យអាយរតនាទៀតថៃបងថៃចំណាលីសាណាលីសាមិនណាបានហើយនេះនេះលីសាហ្នឹងណែបងអីមិនសុំលែលីសាមួយទុកឲ្យតាបងអញណាលីសានេះថា50រៀលលុយគិតថា50រៀលលើសល់10000ទេហើយធ្វើបាបគាត់ណាម៉ៃធោះម៉ៃធោះអោបើជើមុខម៉ៃធោះបងអូនប្រពន្ធបងអើយអញអញគេខោមកបងអូនប្រពន្ធទៅមកពីអូស្ត្រាលីអូយស្អប់ណាស់ពេលផឹកស៊ីប្រពន្ធទេអីរៀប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 អីលឿនឯងឯងមកអាយតែសពីតអូខលអូយអញថាអញអញនៅផ្ទះអញថានៅផ្ទះលឿនលឿនគេយល់ឯងមកកាត់មកអូយអូយឯងអូមែនហ្នឹងតែមួយទៀតទេអើយមកទៀតអីព្រះហើយអូយឯងអើបងឯងខោថាបងឯងនៅផ្ទះចុះនៅផ្ទះនៅផ្ទះនៅផ្ទះដឹងហ៎ស្អីគេអឺរូបផ្ទះអឺតែចប់អូនហើយកុំងឿកុំងាប់ណាឡូអើយឡូបងអូយអូយប្រពន្ធសម្លាញ់ឯណាអូនឯងមកអូននេះបងនៅផ្ទះអប់សុកម្នាក់ឯងសុំសិនណាអូនហើយអូយបងឯងបាយនៅផ្ទះរហូតឯងបងបាទឯងទុកសុបាយទេឯងបងណែឲ្យបាយទៅដើរលេងខ្លះទៅបងឯងនៅតែផ្ទះអប់សុកមកឯងអត់ឯងទៅញុំដើរទៅណាក៏មិនសុបាយដែរអូនកុំយំឯងណាឯងទៅដើរលេងទៅខ្ញុំមិនទៅថាស្អីទៅដើរលេងសួនដើរលេងអីកុំអត់ខំអីឯងហ្នឹងឯងផ្ទះយើងចេះដើរអេថៃឯងតិចយូរនៅនេះដូចចង់ព្រឹងផែនដីអូនណានេះឯងឯងវាយវាយជួបឯងកាន់ណាកាន់ញ័រដៃអូនបងកាន់ញ័រដៃហីប៉ាប៉ាអើយប៉ាមានសួរប៉ាសុខសบายឯកូនអើយប៉ាឯងសុនមកវិញមើលប៉ាខ្ញុំនឹងប្រពន្ធខ្ញុំណាខ្ញុំដេកយំរយប់នេះអូយកូននេះចេញទៅក្រៅទៅលេងជាមួយមិត្តភក្តិតិចតួចទៅចាំចូលផ្ទះវិញកូនប្រពន្ធសំឡាញ់ប្តីនឹកខ្លាំងណាជុំអើយប្រពន្ធឯងអ្នកអាស្ថាគារនេះមកប៉ានេះមកប៉ាអឺកូនបាទបាទបាទចូលមកកណោនឹកប្រពន្ធណាកូនណោបាទប៉ាប្អូនសុនមកវិញមកប៉ាខ្ញុំនឹកប្រពន្ធខ្ញុំខ្លាំងណាស់ខ្ញុំដេកងប់ឡើងហើយអើយទុបទុបទៅមួយអាទិត្យទេកូនមួយអាទិត្យទេមួយអាទិត្យឥឡូវប៉ុណ្ណឹងសិនណាបងណាឥឡូវប៉ុណ្ណឹងសិនណាបងណានៅនេះយប់ជ្រៅហើយបាយកូនបាយបាយអូនឯងទុំមានក្មេងចៅបងឡងបងនៅរងចាំអូនជានិចអូនេះមើលផ្ទះយើងបងជូតឡើងស្អាតអស់ហើយកំប៉ាហឡូកូននេះបាយបាយណាបងបាយបាយអូនបាយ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 ប៉ាអរគុណប៉ាអឺសុខបាយកូនអឺចុកដៃណាអូស្អីជាមួយនេះហ៎អូទៅយកឯងឈរកាន់ផ្ទះឲ្យវាឯងគិតថាឯងយកមកអត់ប្រយោជន៍អានេះសំខាន់ណាស់បងឯងគណិតអីក៏ business ម៉េចចាំប្រពន្ធឯងថាចាំប្រពន្ធឯងថាបងកាច់ស្លឹកឈើមកមើលមកអញបែកាច់អានឹងឯងវាយកាញ់ប្រាប់ថាអញកាញ់បានទេអេបងបងឯងគួរឆ្លាតដូចគាត់ណាក៏លោកប្រពន្ធមកឯងខលវាវីដេអូខលនោះមកស្មានផ្ទះដាក់ដូចគេបងឯងឆ្លាតណាស់អ្នកប្រពន្ធមកឯងដឹងទេអូយអូនឯងមិនឆ្លាតឆ្លាតងប់អញអ្នកកាន់ណាលើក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 អូឥឡូវទូសាក់ទំនើបហ្នឹងណែទំនើបហើយនិយាយចឹងឃើញដល់អូស្ត្រាលីអូស្ត្រាលីឃើញដល់អស់និយាយទៅប្រពន្ធមកឯងទៅអូស្ត្រាលីយូរនៅទៅមិញមិញខ្ញុំឃើញនៅអូស្ត្រាលីតាមិញឃើញយូរនៅចៅដៃមកនេះហាអត់អត់ដៃស៊ីនឹងតែអារីមិនអារីអត់អត់ទោះគំគាត់ទៅមកថ្មីអូយប្រពន្ធមកឯងដឹកបងឯងមិនខលមករហូតអូមកទៀតអូយឯងមកទៀតឯងអូយអញអញអញបាច់បានផឹកទេផឹកកុំឯងលើកដាក់ឡើងមកតាញ៉ោយចុចខ្លៃវីដេអូអាតារោអើយឯងអើយដឹកណាស់នេះចុចមួយទៀតហៅឡូបងមួយទៀតចុចមួយទៀតហើអាវីដេអូនឹងចុចវីដេអូនឹងហៅឡូបងហៅណាបងនៅនេះនេះណាអាឡូបងឯងនៅណាអូស្ត្រាលីហើយខ្ញុំនៅអូស្ត្រាលីអើយអូនអើយមកឃើញខ្ញុំមកឯងនេះខ្ញុំនៅអូស្ត្រាលីអូស្ត្រាលីតានេះឯងឃើញប្រទេសគេស្អាតទេនេះនេះប្រទេសគេនេះចំវាចេះជាងអញគិតហ្នឹងអូស្ត្រាលីណារូបកៅទៅសិង្ហបុរីទេណែមកម៉ាឡេទៅដាក់ចេញទៅអាចំតាចំប្តីកំហោចាហើយតាតាតាចាកាត់លោកបាត់ក៏មិនដឹងបាក់ឯងហីឃើញឯងកូនតាមពិតអាពុកអត់មានទៅមើលជំងឺអីទេអត់ទេចង់ដឹងតាមកូនកំហោចឯងហ្នឹងពូពូសុំជំនុំផ្លែតណែណែកំកាក់អាទៅអ៊ំឯងក៏ចាំងដែរអ៊ំឯងចាំងហីមិនក៏អ៊ំឯងទៅលេងកំហោចអមអមអមរួមសំកំណត់គ្នាណាកញ្ញាអត់អត់អូនណាអូនអត់លុយថ្លៃកាន់បែនណាអូនឥឡូវចាំទៅក្រៅមកខ្ញុំគិតគូអមអសំខាន់ខ្ញុំដោះស្រាយនឹងប្តីខ្ញុំគេវិច័យបានលុយតិចពេកក៏កាន់បែនណាមិនបាច់បែនកូនឯងនៅតែខូចទៀតចឹងកូនណា
មានខូចណាប៉ាមិត្តភក្តិចាស់បបួលមកម្ដងម្កាលហ្នឹងហើយក្នុងដៃប្រពន្ធបារម្ភគឺថាយើងនៅផ្ទះទៅកុំឲ្យគ្នាភ័យហ្នឹងឥឡូវអញ្ចឹងបើសិនជាបងអញចង់ទៅដល់ហើយផឹកស៊ីជាមួយមិត្តភក្តិមិត្តអីមិនក៏មិនប្រាប់ខ្ញុំឲ្យត្រង់មកចាំបាច់ទៅធ្វើចឹងធ្វើអីចុះណាដឹងអូនឯងតាមទាន់ចឹងអូនតែខឹងអីខ្ញុំដឹងល្បិចមកបងឯងចាំមកខ្ញុំតាមទាន់ឥឡូវកែទៅណាកូនកែទៅពុនឲ្យអបដីសុំទោសណាឯងអានឹងម្ដងកើឡៃហ្នឹងថ្ងៃក្រោយស្បត់តោះស្បត់ឲ្យម្ចាស់បាញ់ទៀតមិនខូចមួយប្រពន្ធទេស្លាញ់ប្រពន្ធណាថ្ងៃក្រោយឈប់បាទបងប្អូនលុយខាងណាបងប្អូនអើយហ្នឹងរឿងខ្ញុំមែនរឿងប្តីប្រពន្ធទាន់ថាអាចឹងចឹងឡើយទាន់ទៀតហើយឥឡូវមិនអត់បានគិតលុយទេបាទ